ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកជាមួយនឹង ស្គូអាំងខ្លាំងមែនតែនដោយសារការធ្វើបរគាត់គឺគាត់មានបទពិសោធន៍ជាង 20 ឆ្នាំហើយជាមួយនឹងការលក់ស្គូអាំងហ្នឹងហើយស្គូអាំងដែលគាត់លក់ហ្នឹងមានដូចជាស្គូអាំងខ្លាំងគោអាំងស្លាមមន់អាំងកោះមន់ក៏ដូចជានឹង ជំនួយនឹងរសជាតិវិញដូចតែបងប្អូនបានឃើញហើយស៊ីស្ទ័របស់ខ្ញុំគាត់ចូលចិត្តញ៉ាំខ្លាំងណាស់ពេលណាក៏គាត់ឲ្យតែឃ្លានថាចង់ញ៉ាំសាច់គោអាំងគឺគាត់មកកន្លែងគាត់ហើយពួកកន្លែងគាត់ជាមួយពិសេសប្រចាំតកោហ្មងបាទសូមអរគុណបងប្អូនដែលបានចំណាយពេលទស្សនាជាមួយនឹងវីដេអូរបស់យើងខ្ញុំអរគុណច្រើន